អានេះធំមកបងប្អូនណា។ប៉ុន្តែកុំច្រឡំថាមេបងប្អូននេះមើលហើយច្រមុះវានេះធំហើយអានេះនិយាយរួមសត្វហ្នឹងងាយស្រួលធ្វើធ្នាក់ឯងវាអត់មានពិបាកក្នុងការធ្វើធ្នាក់អីរាល់ពេលដែលបងប្អូនចង់ធ្វើធ្នាក់វាបងប្អូនមានតែមេពូជតែប៉ុណ្ណឹងមកហើយលាយចំណីដាក់នៅខាងក្រៅហើយឲ្យវាកាច់ក្លិនតិចទៅវាមកហើយចាំចិត្តតែចាប់ទៅហើយបានមេថ្មីថ្មីរហូតហើយតែយើងចង់ប្រកាត់ប្រកាត់វាណាបងប្អូនបាទបើយើងប្រកាត់វាយើងប្រកាត់បើយើងមិនប្រកាត់ចាំចាប់ក៏បានដែរនេះអត់ពិបាកទេបាទនេះអានេះមិនមេទេណាឈ្មោលប៉ុណ្ណាណៃនេះនេះមើលកន្លែងប្រមោយវាខាងមុខហ្នឹងឃើញទេបងប្អូន?